សម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះខ្ញុំមានមុខម្ហូបពិសេសមែនតើមកជូនបងប្អូនណាចាគឺបង្កងខ្ទិះណាជាមុខម្ហូបពិសេសណាយើងអាចញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយនំប៉័ងក៏បានដែរចានាងខ្ញុំនឹងបង្ហាញបងប្អូនពីវិធីចម្អិនងាយហើយលឿនរហ័សទៀតផងណាអញ្ជើញមកទស្សនានិងចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាបងប្អូនចាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់ថ្ងៃនេះដែរគឺនាងខ្ញុំចម្អិនមុខម្ហូបបង្កងខ្ទិះនេះគឺសម្រាប់ញ៉ាំជាមួយនឹងបាយផងចានិងញ៉ាំជាមួយនំប៉័ងផងណាបងប្អូនចាគឺយើងអាចញ៉ាំបានទាំងពីរតែម្ដងចាសម្រាប់គ្រឿងផ្សំនោះគឺមានខ្ទឹមសខ្ទឹមក្រហមម្ទេសម៉ាឡេចាគល់ស្លឹកគ្រៃស្លឹកក្រូចសើចបងប្អូនចាជាមួយនឹងរមៀតចាហើយក៏មានជាមួយនឹងរំដេងដែរណាបងប្អូនចាសម្រាប់បន្លែវិញគឺនាងខ្ញុំមានការ៉ុតនិងខ្ទឹមបារាំងណាមាននៅខ្ទិះដើមសម្រាប់មុខម្ហូបមួយនេះគឺយើងប្រើខ្ទិះដើមសុទ្ធតែម្ដងចាមាននៅអំបិលមាននៅស្ករសចាជាមួយនឹងអំបិលខ្នុរជាមួយនឹងទឹកត្រីបងប្អូនចាហើយចុងក្រោយនេះគឺម្ទេសឆ្អើរដែលយើងមិនអាចខ្វះបានទេណាចាហើយសម្រាប់គ្រឿងផ្សំពិសេសនោះគឺបង្កងនេះឯងបងប្អូនសម្រាប់ថ្ងៃនេះគឺនាងខ្ញុំមានបង្កងចំនួន1គីឡូក្រាមចាមិនធំពេកហើយក៏មិនតូចពេកដែរបងប្អូនពិសេសនោះគឺស្រស់ល្អមែនតើណាចាជាដំបូងគឺនាងខ្ញុំចាប់ផ្ដើមធ្វើបង្កងឲ្យស្អាតសិនណាបងប្អូនចាដោយកាត់ព្រួយបង្កងនេះឲ្យស្អាតចាហើយសម្រាប់ផ្នែកក្បាលវិញបងប្អូនគឺយើងកាត់បញ្ឆិតបែបនេះចាហើយយើងច្របាច់បន្តិចដើម្បីឲ្យចេញផ្នែកខ្មៅនេះបងប្អូនគឺយើងឆ្កឹះចេញឲ្យស្អាតចារួចរាល់រួចជាស្រេចណាចាសម្រាប់បង្កងគឺងាយស្រួលធ្វើហើយលឿនរហ័សទៀតផងបងប្អូនចាជាពិសេសបង្កងមាននៅវីតាមីន B12 សម្រាប់ជំនួយដល់ទូនាទីខួរក្បាលប្រព័ន្ធប្រសាទនិងដំណើរការបង្កើតកោសិកាគ្រាប់ឈាមក្រហមទៀតផងណាចាហើយបង្កងក៏មាននៅអាស៊ីតខ្លាញ់ Omega 3 ចាជាអាស៊ីតខ្លាញ់ដែលបានផ្ដល់នូវគុណប្រយោជន៍ដល់សុខភាពខួរក្បាលនិងបេះដូងទៀតផងណាបងប្អូនចាហើយរត់តែពិសេសទៅទៀតនោះគឺបង្កងមាននៅប្រូតេអ៊ីនជាសារធាតុសំខាន់បំផុតចាដែលរាងកាយរបស់យើងត្រូវការចាគឺជំនួយដល់សាច់ដុំស្បែកសុខភាពឆ្អឹងបេះដូងខួរក្បាលចានិយាយជារួមទៅគឺមួយដងខ្លួនរបស់យើងគឺត្រូវការប្រូតេអ៊ីនជាចាំបាច់តែម្ដងណាបងប្អូនចាបន្ទាប់ពីធ្វើបង្កងហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំត្រាំម្ទេសចាសម្រាប់ម្ទេសនេះដែរគឺយើងត្រូវដាក់ត្រាំទឹកសិនណាបងប្អូនចាបន្ទាប់ពីយើងត្រាំទឹកឲ្យរីកហើយគឺយើងយកគ្រាប់និងបណ្ដូលចេញឲ្យអស់ណាបងប្អូនដើម្បីកុំឲ្យហឹលរួចហើយគឺយើងចិញ្ច្រាំម្ទេសរបស់យើងនេះឲ្យម៉ត់ណាចាហើយសម្រាប់ម្ទេសនេះដែរបងប្អូនចាបងប្អូនចង់ដាក់ច្រើនឬក៏តិចគឺអាស្រ័យលើការចូលចិត្តណាចាគ្រាន់តែថាបើយើងដាក់ច្រើនគឺរៀងហឹលអញ្ចឹងណាចាសម្រាប់នាងខ្ញុំគឺនាងខ្ញុំដាក់ល្មមដោយសារតែកូនមិនសូវចេះហឹលណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមហាន់គល់ស្លឹកគ្រៃវិញម្ដងណាសម្រាប់គល់ស្លឹកគ្រៃនេះគឺមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងចាជួយប្រឆាំងនៅអុកស៊ីតកម្មប្រឆាំងនឹងមេរោគចាប្រឆាំងនឹងការរលាកបងប្អូនអាចកាត់បន្ថយជំងឺមហារីកទៀតផងចាជួយក្នុងការរំលាយអាហារឲ្យមានដំណើរការបានល្អចាជួយកាត់បន្ថយសម្ពាធឈាមខ្ពស់ជួយគ្រប់គ្រងកូលេស្តេរ៉ុលនិងជួយសម្រកទម្ងន់ទៀតផងណាចាសម្រាប់គល់ស្លឹកគ្រៃគឺនាងខ្ញុំមិនបានបុកទេចាគឺនាងខ្ញុំធ្វើការក្រឡុកម៉ាស៊ីនជាមួយនឹងគ្រឿងផ្សំផ្សេងទៀតទៅបងប្អូនចាបន្ទាប់ពីនាងខ្ញុំយកគ្រឿងរបស់យើងទៅក្រឡុកឲ្យម៉ត់ហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែណាចាសម្រាប់មុខម្ហូបមួយនេះបងប្អូនយើងភាគច្រើនគឺគាត់មិនប្រើបន្លែទេតែសម្រាប់នាងខ្ញុំគឺនាងខ្ញុំប្រើការ៉ុតបន្តិចជាបន្លែចាការ៉ុតគឺសម្បូរទៅដោយបេតាការ៉ូទីនចាដែលរាងកាយរបស់យើងត្រូវការបំលែងទៅជាវីតាមីន A បងប្អូនចាសមាសធាតុសំខាន់នៅក្នុងការ៉ុតគឺបេតាការ៉ូទីនចាការ៉ុតពណ៌ទឹកក្រូចបងប្អូនគឺមានផ្ទុកនៅបេតាការ៉ូទីនខ្ពស់ចាការស្រូបយកល្អជាងគេរហូតដល់ 6.5 ដងប្រសិនបើការ៉ុតរបស់យើងត្រូវបានចម្អិនណាបងប្អូនចាបន្ទាប់ពីបន្លែការ៉ុតក៏នាងខ្ញុំមានបន្លែមួយទៀតដែរគឺខ្ទឹមបារាំងណាបងប្អូនចាសម្រាប់ខ្ទឹមបារាំងគឺជួយបង្ការជំងឺបេះដូងណាសារធាតុស្ពាន់ធម៌ក្នុងខ្ទឹមបារាំងគឺជួយការពារគ្រាប់ឈាមមិនឲ្យកកដុំដែលជាមូលហេតុបណ្ដាលឲ្យយើងគាំងបេះដូងចាចឹងហើយគឺបន្ទាប់ពីនាងខ្ញុំរៀបចំគ្រឿងផ្សំនិងបន្លែរួចហើយគឺនាងខ្ញុំចាប់ផ្ដើមចម្អិនហើយបងប្អូនចា
ចាដោយនាងខ្ញុំចាប់ផ្ដើមដាក់ខ្ទះឲ្យក្តៅបងប្អូនរួចហើយចាក់ទឹកខ្ទិះរបស់យើងនឹងប្រហែលកន្លះកូនចានចង្កឹះសិនណាចាយើងចាក់ចូលដើម្បីយើងរំងាស់ទឹកខ្ទិះយើងនេះគឺដើម្បីឲ្យឡើងប្រេងបន្តិចសិនណាបងប្អូនចាគ្រាន់តែចាក់ទឹកខ្ទិះប៉ុណ្ណេះគឺឈ្ងុយបាត់ទៅហើយចា ចាឥឡូវនេះខ្ទិះរបស់យើងឡើងប្រេងបន្តិចហើយចឹងនាងខ្ញុំដាក់ម្ទេសឆ្អើររបស់យើងដែលបានចិញ្ច្រាំរួចហើយនឹងចូលឆាជាមួយគ្នាបងប្អូនដល់ឡើងឈ្ងុយតែម្ដងចានៅពេលដែលយើងឆាម្ទេសឲ្យចូលសព្វជាមួយនឹងខ្ទិះហើយបងប្អូនទើបនាងខ្ញុំបន្ថែមជាមួយនឹងគ្រឿងបុករបស់យើងឲ្យបាញ់មិញចាដែលនាងខ្ញុំបានយកទៅក្រឡុកជាមួយនឹងម៉ាស៊ីនឲ្យម៉ត់ណាចាគឺយើងបន្ថែមជាមួយនឹងគ្រឿងគល់ស្លឹកគ្រៃហ្នឹងចូលហើយយើងឆាជាមួយគ្នាឲ្យឡើងឈ្ងុយមែនតើណាបងប្អូនគ្រាន់តែប៉ុណ្ណេះគឺឈ្ងុយពេញផ្ទះបាត់ទៅហើយចាពីគ្រឿងរបស់យើងឈ្ងុយហើយនាងខ្ញុំបន្ថែមជាមួយនឹងបន្លែការ៉ុតចូលបងប្អូនចាដោយសារតែបន្លែការ៉ុតរបស់យើងនេះគឺរឹងដូច្នេះហើយគឺនាងខ្ញុំដាក់កូរជាមួយនឹងគ្រឿងរបស់យើងនឹងឲ្យបានទន់សិនណាចាមកនាងខ្ញុំបន្ថែមគ្រឿងផ្សំចូលមានទឹកត្រី1ស្ពាយបាយកន្លះបងប្អូនចាជាមួយនឹងអំបិលបន្តិចចាគឺយើងមិនប្រើច្រើនទេបន្ទាប់មកគឺអំបិលខ្នុរចាសម្រាប់អំបិលខ្នុរគឺចុងស្ពាយបាយដែរចាហើយសម្រាប់ស្ករសវិញគឺនាងខ្ញុំប្រើ2ស្ពាយបាយបងប្អូនចាសម្រាប់រសជាតិណាគឺអាស្រ័យលើបងប្អូនសម្រាប់ការបន្ថែមបន្ថយនៃការចូលចិត្តកម្រិតណាអញ្ចឹងណាចាបន្ទាប់ពីឆាគ្រឿងផ្សំរបស់យើងឲ្យចូលជាតិគ្នាល្អហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងបង្កងចូលតែម្ដងណាបងប្អូនចាគឺយើងដាក់បង្កងចូលហើយឆាជាមួយនឹងគ្រឿងផ្សំរបស់យើងហ្នឹងគឺឲ្យចូលជាតិគ្នាល្អមែនតែនជាមួយសាច់បង្កងរបស់យើងណាបងប្អូនចាសម្រាប់បង្កងរបស់នាងខ្ញុំថ្ងៃនេះគឺល្មមញ៉ាំតែម្ដងប៉ុណ្ណេះបងប្អូនមិនតូចបន្ធំជាពិសេសគឺស្រស់ល្អមែនតែនចាបន្ទាប់មកគឺយើងឆាបង្កងរបស់យើងនឹងឲ្យចូលជាមួយនឹងគ្រឿងផ្សំរបស់យើងសិនណាចាពីបង្កងរបស់យើងនឹងរៀងចូលជាតិជាមួយនឹងគ្រឿងផ្សំរបស់យើងហើយទើបនាងខ្ញុំបន្ថែមជាមួយនឹងខ្ទិះរបស់យើងនឹង1កូនចានចង្កឹះទៀតចាបន្តមកទៀតគឺយើងធ្វើការរំងាស់បង្កងរបស់យើងនឹងឲ្យរៀងឆ្អិនបន្តិចណាបងប្អូនចាដោយនាងខ្ញុំបន្ថែមបន្លែមួយមុខទៀតគឺខ្ទឹមបារាំងចាដាក់ចូលរំងាស់ជាមួយគ្នាតែម្ដងណាព្រោះដោយសារតែទាំងបង្កងនិងខ្ទឹមបារាំងបងប្អូនសុទ្ធតែងាយក្នុងការចម្អិនឆ្អិនមែនតែនចាដូច្នេះហើយគឺយើងដាក់ចូលជាមួយគ្នាគឺយើងរំងាស់ឆ្អិនព្រមគ្នាតែម្ដងណាសម្រាប់ការចម្អិននេះដែរបង្កងគឺយើងរំងាស់តែបន្តិចទេគឺឆ្អិនហើយបងប្អូនចាឥឡូវនេះបងប្អូនគឺបង្កងរបស់នាងខ្ញុំគឺឆ្អិនហើយចាគឺនាងខ្ញុំធ្វើការបន្ថែមជាមួយនឹងស្លឹកក្រូចសើចបងប្អូនចាឲ្យកាន់តែឈ្ងុយមួយទៀតណាចាគឺរួចជាស្រេចតែម្ដងសម្រាប់បង្កងខ្ទិះរបស់នាងខ្ញុំថ្ងៃនេះណាទឹកខ្ទិះវិញណាគឺខាប់ប៉ុណ្ណេះគឺល្មមឆ្ងាញ់តែម្ដងបងប្អូនហើយបើនិយាយពីក្លិនវិញណាគឺឈ្ងុយខ្លាំងមែនតើណាបងប្អូនចាឈ្ងុយពេញផ្ទះតែម្ដងចាកុំភ្លេចចម្អិនញ៉ាំជាមួយខ្ញុំទាំងអស់គ្នាណានេះសម្លរបស់នាងខ្ញុំគឺឆ្អិនរួចរាល់ហើយចាសម្រាប់សម្លរបស់នាងខ្ញុំគឺចម្អិនឆ្អិនរួចរាល់ហើយប៉ុន្តែនៅមានចំណុចពិសេសមួយទៀតណាបងប្អូនចាគឺនាងខ្ញុំដាក់ខ្ទះឲ្យក្តៅចាយកទឹកខ្ទិះកន្លះកូនចានចង្កឹះលាយជាមួយនឹងម្សៅឆាបងប្អូនចុងស្ពាយបាយដាក់កូរចូលគ្នាឲ្យសព្វហើយគឺយើងចាក់ឈរចូលខ្ទះតែម្ដងចាហើយយើងកូរនៅលើខ្ទះនេះដើម្បីឲ្យពុះសព្វល្អចានៅពេលដែលទឹកខ្ទិះរបស់យើងពុះសព្វល្អហើយគឺយើងបិទភ្លើងក្រឹបរួចជាស្រេចតែម្ដងបងប្អូនចាគឺឈ្ងុយមែនតែនទឹកខ្ទិះនេះចាឥឡូវនេះបង្កងខ្ទិះរបស់នាងខ្ញុំគឺរួចជាស្រេចហើយអញ្ចឹងនាងខ្ញុំចាប់ផ្ដើមរៀបចំដាក់ចានសម្រាប់ញ៉ាំហើយណាបងប្អូនអញ្ជើញបងប្អូនមកញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាណាចាបងប្អូនមិនត្រឹមតែជាមុខម្ហូបដែលមានរសជាតិឈ្ងុយឆ្ងាញ់ប៉ុណ្ណោះទេចាបង្កងខ្ទិះនេះចាជាមុខម្ហូបដ៏ពេញនិយមតែម្ដងចានៅក្នុងកម្មវិធីមង្គលការក៏ដូចជាកម្មវិធីជប់លៀងផ្សេងដែរណាបងប្អូនចា
បងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំសូមជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាចាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងចាបន្ទាប់ពីនាងខ្ញុំរៀបចំបង្កងរួចស្រេចហើយបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមដួសទឹកខ្ទិះរបស់យើងបាញ់មិញនេះចាគឺស្រោចពីលើដើម្បីឲ្យមុខម្ហូបរបស់យើងហ្នឹងកាន់តែមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់ណាបងប្អូនហើយកុំភ្លេចណាបន្ថែមជាមួយនឹងស្លឹកក្រូចសើចដែលយើងបានហាន់ជាសរសៃឆ្មាលជាមួយនឹងម្ទេសណាបងប្អូនដាក់ពីលើទៀតអញ្ចឹងនៅពេលដែលយើងញ៉ាំមកគឺមានរសជាតិឈ្ងុយឆ្ងាញ់មែនតើណាកុំភ្លេចណាធ្វើញ៉ាំទាំងអស់គ្នាណាបងប្អូនគឺជាមុខម្ហូបដែលមានរសជាតិឆ្ងាញ់ហើយវិធីធ្វើងាយហើយលឿនរហ័សទៀតផងណាបងប្អូនចាហើយប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដែលមានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ